បាទចឹងថ្ងៃនេះយើងចូលមកកាន់លំហាត់គណៈវិជាទម្រង់គុយសេអឹមបន្តទៀតនៅមេរៀនទី9យើងដែលយើងហៅថាសមីការឌីវឡុកឆេសអញ្ចឹងនៅក្នុងមេរៀនទី9នេះការសិក្សាសមីការឌីវឡុកឆេសយើងមានសិក្សា2គឺសមីការឌីវឡុកឆេសលំដាប់1ដែលយើងឃើញនេះគេដាក់ integrate print ណាឬក៏ derivative ទី1ចឹងអាហ្នឹងសមីការឌីវឡុកឆេសលំដាប់1របស់យើងណាហើយបើគេដាក់នេះកាលណាគេដាក់ទម្រង់នេះigrate សេកំដែលទម្រង់បែបនេះនេះហើយអានឹង print ត្រែទេនេះទម្រង់សេកំអញ្ចឹងណាអញ្ចឹងអានេះគឺជា derivative ទី2យើងកាលណា derivative ទី2ជា derivative លំដាប់2កាលណាគេដាក់ igrate print derivative ទី1ហើយ igrate ជាអនុគមហើយ igrate សេកំនេះគឺជា derivative ទី2ដែលយើងឈ្មោះរបស់យើងនេះមិនសម្រាប់ derivative ទេគឺជាសមីការ differential ណាអញ្ចឹងយើងនឹងទៅសិក្សាតាមចំណុចមួយមួយដែលទីទៀតយើងដោះស្រាយយ៉ាទៅផុតទៅដល់លើបាទបាទយើងនឹងដោះស្រាយតាមទម្រង់មួយមួយនៅលំដាប់1និងលំដាប់2តើការដោះស្រាយលំដាប់1លំដាប់2គេដោះស្រាយយ៉ាងម៉េចណាក្នុងហ្នឹងអញ្ចឹងតោះយើងមើលលំហាត់យើងត្រុសអញ្ចឹងនេះដោយលំហាត់ទី1របស់យើងអញ្ចឹងគេឲ្យយើងដោះស្រាយសមីការ differential យើងនឹងដែលមានរៀង2 y print + y ស្មើ0ហើយគេឲ្យយើងចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវបាទជ្រើសរើសចម្លើយតែមួយគត់ដែលត្រឹមត្រូវណាបាទអញ្ចឹងគេឲ្យកខកខតែចម្លើយមួយណាដែលត្រឹមត្រូវអាហ្នឹងសម្រាប់ការដោះស្រាយសម្រាប់ការ differential លំដាប់1អញ្ចឹងដើម្បីដោះស្រាយសម្រាប់ការ differential លំដាប់1តើគេដោះស្រាយយ៉ាងម៉េចណាទោះយើងចេះដោះស្រាយវាទៀតអញ្ចឹងក្នុងការដោះស្រាយសម្រាប់ការ differential លំដាប់1លោកគ្រូរំលឹកឲ្យបន្តិចសិនព្រោះដើម្បីឲ្យគ្នាយើងដឹងថាគេដោះស្រាយយ៉ាងម៉េចតើគេរយ៉ាងម៉េចបាទអញ្ចឹងលោកគ្រូរំលឹកឲ្យអញ្ចឹងរំលឹករបៀបដោះស្រាយរបៀបដោះស្រាយសម្រាប់ការ differential លំដាប់1ណារបៀបដោះស្រាយបាទដោះស្រាយសម្រាប់ការ differential លំដាប់1សម្រាប់ការ differential លំដាប់1ណាបាទ differential លំដាប់1បាទអញ្ចឹងក្នុងការដោះស្រាយសម្រាប់ការ differential លំដាប់1នេះទី1យើងស្គាល់រៀងសម្រាប់ការវាសិនណាបើយើងមិនស្គាល់រៀងសម្រាប់ការ differential លំដាប់1សួរថាទៅដោះស្រាយចេញនេះគឺអត់ចេញទេមកទៅដាក់សញ្ញាបូក1ចឹងមកបាទគឺយើងស្គាល់រៀងវាសិនអញ្ចឹងរៀងរបស់សមីការ differential លំដាប់1រៀងយ៉ាងម៉េចបាទដែលយើងត្រូវកត់សង្កលវាណាគឺរៀងយ៉ាងម៉េចគឺរៀងទម្រង់ទូទៅវាគឺ y print បាទបូកឲ្យ alpha y ស្មើ0នេះណារបស់យើងអញ្ចឹងនេះហើយជាប្រភេទសមីការ differential លំដាប់1រៀងបើយើងនិយាយទៅរៀងអូមូសែនណាតែអង្គទី2ស្មើស្មើ0អញ្ចឹងក្នុងការដោះស្រាយសមីការ differential លំដាប់1តើគេដោះស្រាយយ៉ាងម៉េចណាតើគេដោះស្រាយយ៉ាងម៉េចអញ្ចឹងទីទូទៅបើគេបាន y print ស្មើ y print បូកឲ្យ r y ស្មើ0គេទាញបានចម្លើយទូទៅរបស់វាបាទចម្លើយទូទៅរបស់សមីការហ្នឹងរៀងរបស់វាគឺ y ស្មើនឹង r l សេគុណដ alpha alpha x ណានេះជារៀងចម្លើយទូទៅរបស់សមីការ differential លំដាប់1អញ្ចឹងបើយើងមានសមីការ differential លំដាប់1រៀងទូទៅរបស់វា y print + alpha y ស្មើ0ពេលនោះគេនឹងទាញបានចម្លើយរបស់វាគឺ y ស្មើនឹង r l សេគុណដ alpha x ទៅនេះទៅលោកគ្រូនិយាយបងប្អូននេះចម្លើយទូទៅវាណា
ឬក៏គេអាចសរសេរថាកាក៏បានដែរធ្វើចំនួនថេកន្លែងអាហ្នឹងគេអាចដាក់សរកាអឺសេកុនដអ្វាអ៊ីកក៏បានដែរត្រូវដូចគ្នាអត់ខុសទេអាហ្នឹងចម្លើយទូទៅរបស់សម័យកាលហ្នឹងតួនេះបងប្អូនក៏សង្កលវាណាកាលណាសម័យកាល differential លំដាប់មួយរៀងរបស់វា y print បូកឲ្យ alpha y ស្មើ0ពេលនោះគេទាញបានចម្លើយទូទៅរបស់វា y ស្មើនឹង a e ស្គុន .alpha x ឬក៏ k e ស្គុន .alpha x ទួនេះគ្រូនិយាយទេបងប្អូនហ្នឹងចម្លើយទូទៅវាណារបៀបរយើងហើយចុះលោកគ្រូទៅស្រាយឲ្យគ្នាយើងមើលបន្តិចការដោះស្រាយរបស់វាព្រោះនេះថាព្រោះយើងពេលយើងប្រឡងវាទាញចឹងមកលឿនឆាប់ចាប់ចម្លើយព្រោះនៅសម្រាយទៀតយូរណាស់កាពុតគេអាចស្រាយវាឃើញចម្លើយបែបចឹងណាចឹងលោកគ្រូស្រាយកន្លែងនេះគ្នាយើងមើលអឺគេមានសម័យកាល differential ត្រៀងរបស់យើង y print បូកឲ្យ a y អឺសំទោ alpha y ស្មើ0ចឹងហ៎អូចឹងបើយើងមានសម័យកាល differential របស់វា y print បូកឲ្យ alpha y ស្មើ0លោកគ្រូទុក y print សិននៅអង្គទី1អញ្ចឹង y print ស្មើនឹង alpha y ហើយបន្ទាប់មកy print នេះលោកគ្រូអសេជា differential វាអញ្ចឹង y print គេអសេជា differential វាគឺគេសេបានយ៉ាងម៉េចគឺ d y លើ dx ព្រោះវាជា d រវេន11អញ្ចឹងគេអសេជា differential y print ស្មើនឹង d y លើ dx ណាគឺទាំងអថេ x របស់យើងអញ្ចឹងលោកគ្រូចាប់ផ្ដើមចំនួនសម័យកាចំនួន y print យើងនឹងដោយ d y នៅលើ dx ព្រោះលោកគ្រូចង់ទាញរូបមន្តហ្នឹងឲ្យគ្នាយើងមើលជាក់ស្ដែងឲ្យដឹងណារបស់យើងនោះទាញមកប៉ុណ្ណឹងគឺ dy លើ dx ស្មើនឹង alpha អឺសំទុះ y មើលលោកគ្រូបោះដកណាសញ្ញាដកកន្លែងហ្នឹងដកឲ្យ alpha y ណាអឺបន្ទាប់មកអឺលោកគ្រូចង់ទាញរ dy នោះទាញរ dy លោកគ្រូបានយ៉ាងម៉េចវាស្មើនឹងដក2ដក alpha មិន2ទេកុំច្រឡំណាដកឲ្យ alpha y នៃ dx អបន្ទាប់មកយើងចាប់ផ្ដើមបដុំទូវាទូណាដែលមាន y របស់មកអង្គទី1ទូណាដែលអត់មាន y របស់តអង្គទី2ប៉ុន្តែដោយសារតែយើងសង្កេតឃើញថានេះអង្គទី2យើងមាន y ចឹងលោកគ្រូបោះមកណាបោះមកកន្លែង dy ចឹងលោកគ្រូបោះមកបានជាផលចែកវាបាន1នៅលើ y ហើយនៃ dy អចំណែកខាងនេះវានៅសល់ដក alpha dx អញ្ចឹងពេលដែលលោកគ្រូបានប៉ុណ្ណឹងអូលោកគ្រូចង់បានអឺចម្លើយរបស់វាគឺលោកគ្រូធ្វើម៉េចលោកគ្រូព្រោះលោកគ្រូនេះចម្លើយទូទៅរបស់វាគេទាញបានថាបើសម័យកាល differential ដាប់មួយយើង y print បូកឲ្យ alpha y ស្មើ0ពេលនោះលោកគ្រូបានទាញយកចម្លើយទូទៅ y ស្មើនឹង a e ស្គុនដក alpha ដក alpha x ណាអញ្ចឹងលោកគ្រូបំពាក់អង្គតិក្រាពាក់អង្គតិក្រានៃអង្គសងខាងអញ្ចឹងលោកគ្រូបានថា d 1លើ1យីមើលគ្រូសេបាទអញ្ចឹងអង្គតិក្រានៃ1លើ y d y នោះ d y ណាអចំណែកខាងនោះលោកគ្រូបានយ៉ាងម៉េចបានថាអង្គតិក្រានៃ d alpha alpha dx អញ្ចឹងលោកគ្រូបានយ៉ាងម៉េចទៀតអមកលោកគ្រូសេឡើងទៅលើវិញណាសារអស់កន្លែងសេអញ្ចឹងលោកគ្រូសេបានតែម៉េចមកអង្គតិក្រា1លើ d y វាមិនចូលទម្រង់អង្គតិក្រារូបមន្តយើងរៀនអង្គតិក្រា1លើ x dx វាដូចគ្នាទេណាអញ្ចឹងអង្គតិក្រា1លើ x dx ស្មើគេបងប្អូនចាំណាតើគ្នា
អានក្រាមមួយលើ XDX វាស្មៃគេស្មើលិនម្លេខាត់លិនម្លេខាត់អីគេលេខាត់នេះ X អញ្ចឹងហ៎បាទអញ្ចឹងដូចគ្នាអានក្រាមមួយលើ YDY ចម្លើយវាចេញមកលិនម្លេខាត់លិនម្លេខាត់ Y ព្រោះយើងចង់រកអង្គុំដើមវាណាបាទហើយស្មើនឹងអូចំណែកខាងនេះហើយយើងមិនដាក់បូកទេព្រោះវាជាអង្គុំយើងគង់រក Y ណាអើចុះចំណែកខាងនេះបានអីគេអង្គក្រាចំនួន K យើងនឹងអង្គក្រាការ D DX នឹងស្អីគេតានេះវាការវាដកអាល់ហ្វាអញ្ចឹងវាបានថាដកអាល់ហ្វាដកអាល់ហ្វា X បូកអីស្អីអើអញ្ចឹងបន្ទាប់មកទៀតលោកគ្រូចង់ទាញរ Y តែដើម្បីទាញរ Y លោកគ្រូត្រូវបំបត្តិលិនអញ្ចឹងហ៎អញ្ចឹងបំបត្តិលិនលោកគ្រូធ្វើម៉េចលុបលិនចោលយើងយកអង្គទាំងពីរពាក់ជាកូអើអញ្ចឹងលោកគ្រូបានម្លែខាត់ Y ស្អីគេស្មើអើសៃគុណដអាល់ហ្វា x បាទដអាល់ហ្វា x បូកអីស្អីថ្លៃហ្នឹងណាបាទបូកអីស្អីហើយបន្ទាប់មកលោកគ្រូទាញដល់ y អញ្ចឹងលោកគ្រូលុបម្លាយខាត់ចោលលោកគ្រូបានអង្គទី2វាបូកដអឺស្អីគុណដអាល់ហ្វា x ដអាល់ហ្វា x បូកអីស្អីអញ្ចឹងហ៎អូហើយឥឡូវលោកគ្រូនេះអាកន្លែងបូកសេលោកគ្រូអាចសេថាម៉េចលោកគ្រូអាចសេថាបូកដកអញ្ចឹងលោកគ្រូចង់ផ្ដាច់សេនេះចេញមកក្រៅវិញលោកគ្រូបានថាអឺសេគុណសេបូកដកអឺសេគុណសេគុណនឹងអឺសេគុណដកអាល់ហ្វាគាត់នេះតើលោកគ្រូនិយាយទេហើយលោកគ្រូយកថ្លៃហ្នឹងយកអាយើងស្មើនឹងបូកដកព្រោះលោកគ្រូយកអាប្រព័ន្ធនេះជាចំនួនថេព្រោះវាជាតម្លៃថេអញ្ចឹងយើងយកវាដោយបូកដកអឺសេគុណដកសេហ្នឹងជាតម្លៃ th មួយរបស់យើងគឺអសអាទៅអញ្ចឹងជាលទ្ធផលយើងទទួលបានចម្លើយទូទៅរបស់សមីការហ្នឹងតែយើងពងក៏ទាញដល់ឲ្យអ្នកគ្នាមើលឃើញហ្នឹងគឺស្មើគេ a អឺសេគុណដកអាល់ហ្វា x ទោះនេះទន់រូបមុននេះសម្រាយគ្នាយើងមែនទេបាទនេះហើយ a នេះជារបស់ air ជាចំនួន th របស់យើងនិយាយចំទៅអញ្ចឹងជារបស់ air ហើយចុះអាបូកដកអឺសេនេះក៏ជារបស់ air ដែរព្រោះវាជាតម្លៃ th ណាបាទអញ្ចឹងនេះអញ្ចឹងសរុបមកឃើញថាថ្ងៃក្រោយយើងអត់ហត់ទេបងប្អូនកាលណាឃើញសម័យកាលឌីប្រុកស៊ីអន្តាប់1យើងទាញបានភ្លាមគឺបានយ៉ាងម៉េចបានថា y ស្មើ a អឺសេគុណដអាល់ហ្វា x អញ្ចឹងគួរតែបងប្អូនទាំងអស់គ្នាកំណត់អាល់ហ្វាចំនួនចូលទៅរួចគ្នាអញ្ចឹងយើងទាញបានចម្លើយទូទៅរបស់វាចម្លើយទូទៅនៃសម័យកាលឌីប្រុកស៊ីអន្តាប់1ហ្នឹងគឺ a អឺសេគុណដអាល់ហ្វា x ចឹងតួនលោកគ្រូនិយាយដែរបងប្អូនបងគ្នាអញ្ចឹងយើងយកតែប្រើតែប៉ុណ្្នេះទេពេលយើងធ្វើលំហាត់ណាបងគ្នាពួកនេះបងប្អូនពួកនេះការសម្រាយឲ្យគ្នាយើងមើលទេរូបមុនវាបងប្អូនតួនអត់បាទបាទហ្នឹងហើយនេះជាការសម្រាយនៃរូបមុនឲ្យអស់គ្នាមើលបន្តិចចុះបាទអញ្ចឹងពេលដែលចម្លើយរបស់យើងពេលដែលយើងទៅធ្វើរចម្លើយទូទៅរបស់វាអត់ហត់វែងឆ្ងាយទេកន្លែងហ្នឹងព្រោះតែបងប្អូនជំនួសយកទៅជាការស្រេចណាពេលយើងធ្វើចម្លើយអូឥឡូវធ្វើចម្លើយយ៉ាងម៉េចមកជាមួយលោកគ្រូលោកចៅអស់អឥឡូវលោកគ្រូឧទាហរណ៍ថាលោកគ្រូមានលំហាត់មួយ y print បូកឲ្យ3 y ចឹងហើយស្មើម៉ានស្មើ0អញ្ចឹងអូអញ្ចឹងយើងដឹងឯងសម័យការ diffraction ហ្នឹងជាសម័យការ diffraction ដាប់បានរបស់យើងលំដាប់មែនបងគ្នាមើលប្រាប់លោកគ្រូលំដាប់មែន
ជាសម័យកាលទី1បាទជាសម័យកាលទី11កាលណាលំដាប់1ចម្លើយទូទៅវាយើងនឹងទីបានថា y ស្មើនឹង a អឺសេគុណដល់ alpha x ប៉ុន្តែយើង alpha យើងស្គាល់នៅនៅក្នុង alpha ស្គាល់នៅអញ្ចឹង alpha គេមើលនៅមុខ y ហើយបញ្ជាក់ណាត្រូវតែមើលកន្លែងនេះត្រូវស្រេចេញឲ្យមុខមេគុណ y នឹងត្រូវតែស្មើ1បើអត់ទាន់ស្មើ1ទេយើងអាចចែកអង្គសង្ខាងនឹងលេខមុខ y ព្រីសិនទៅចាំទីបាន alpha ទល់លោកគ្រូនិយាយដែរកន្លែងហ្នឹងបងប្អូនត្រូវតែវាចេញ1បានទីបានអញ្ចឹងណាបើអត់ទាន់ចេញ1ទេមិនអាចទីបានអញ្ចឹងគេអញ្ចឹងត្រូវតែយើងចែកអង្គសង្ខាងក៏ដោយព្រោះមិនឲ្យវាចេញ1សិនមុខមួយគុណ y ទើបទីបានអស់ហើយប៉ុន្តែនេះដោយសារតែលោកគ្រូឧទាហរណ៍នេះវាចេញ1ស្រាប់ហើយអញ្ចឹងបើចេញ1ស្រាប់ហើយលោកគ្រូទីបានយកយ៉ាងម៉េចទីបានថា alpha ហ្នឹងស្មើម៉ាត់ហ៎ alpha វាស្មើម៉ាត់ស្មើម៉ាត់នេះមើលមុខ y មកស្មើម៉ាត់ស្មើ3ព្រោះសម័យការរៀងទូទៅវា y បូកឲ្យ alpha x ស្មើ0y prime បូកឲ្យ alpha x ស្មើ0ណាសម័យការទូទៅរបស់វាទីបានក្នុង11អញ្ចឹងមានន័យថា alpha ស្មើ3អញ្ចឹងពេលនោះលោកគ្រូសមូបានថាចម្លើយទូទៅរបស់វាយ៉ាងម៉េចគឺបានថា a អឺសេគុណមែនយ៉ាអឺសេគុណមែនមើល alpha វាស្មើមែនណាបងយើង alpha ស្មើ3អញ្ចឹងជំនួសចូលកន្លែងរូបមន្តចម្លើយទូទៅនឹងមកអញ្ចឹងបានថាម៉េចគឺបានថាដក3ដក3អញ្ចឹងចម្លើយទូទៅនៃសមីការដែលលោកគ្រូឧទាហរណ៍ហ្នឹងគឺឃើញចម្លើយវា y ស្មើនឹង a អឺសេគុណដក 3x ទួនណាទួនលោកគ្រូនិយាយបានណាបងប្អូនបងប្អូនទួនអស់ឡៃនេះមើលទួនគ្រឿងយីទេបងប្អូនលោកទាំងគ្នាបាទបាទហ្នឹងហើយអញ្ចឹងយើងទាញយកចម្លើយទូទៅកត់សង្កួរវាណាបើសម័យកាល D Branchel យើងជាលំដាប់1អង្គទី2ស្មើ0ជាសម័យកាល Omerson ទាញបានថា y ស្មើនឹង a អឺសេគុណដល់ alpha x ហើយទាញយក alpha នៅក្នុងសម័យកាលដែលគេឲ្យមកណាទាញឲ្យឃើញជំនួសចូលទៅឃើញចម្លើយទូទៅហ្នឹងរបស់យើងអញ្ចឹងបើវាឧទាហរណ៍ថាមេគុណ y នេះវាមិនមួយទេឥឡូវគ្រូកាត់ផ្ញើជុកគ្រប់ឲ្យសិនមិនមួយដូចចឹងទេតើគេធ្វើម៉េចដើម្បីឲ្យបានមួយព្រោះយើងឲ្យច្បាស់ពីដោះស្រាយមួយមួយសូមឲ្យច្បាស់អាហ្នឹងណាឧទាហរណ៍ថាលោកគ្រូមានម៉ាត់មាន4 y print អញ្ចឹងហ៎បូកឲ្យឬក៏ដាក់សញ្ញាដកម្ដងចុះកុំឲ្យថាបូកពេកដកឲ្យ20 y ចឹងចុះហើយស្មើ0ណាណាស្មើ0ចឹងអញ្ចឹងពេលដែលឃើញអញ្ចឹងវិញតើគេធ្វើម៉េចដោយសារតែសម័យការ D function 11នេះយើងមើលសម័យការប្រធានដែលគេឲ្យនេះយើងអង្គកន្លែងមេគុណ y print យើងអត់ទាន់ស្មើ1ទេអញ្ចឹងបើអត់ទាន់ស្មើ1គេធ្វើម៉េចយើងនឹងបំលែងវាឲ្យចេញ1ហើយការបំលែងចេញ1គេធ្វើម៉េចយើងនឹងចែកអង្គទាំង2និង4យើងចែកអង្គទាំង2និង4អញ្ចឹងយើងចែកអង្គទាំង2និង4កន្លែងមេគុណមុខ4ដង y print ចែកនឹង4សមមកនៅសល់ y print នេះចុះកន្លែងនេះដក 20 y ចែកនឹង4ឃើញមកនៅសល់5 y ទៅណាចុះអង្គទី2កាលណាយើងចែកអង្គទាំង2និង4អង្គទី2ក៏ចែកនឹង4ដែរអញ្ចឹង0ចែកនឹង4ស្មើ0ត្រង់ទៅណាបងយើងគឺយើងយកហ្នឹងចែកអង្គទាំង2និង4យើងយកវាទៅចែកនឹង4ចែក4ព្រោះយើងមើលមុខមេគុណ y print យើងគឺ4អញ្ចឹងយើងចូលចែកនឹង4សិនដើម្បីឲ្យវាចេញរៀងថា y print បូក alpha y ស្មើ0ឥឡូវវាចេញមកដូចអញ្ចឹងនៅនេះចេញតម្រងអញ្ចឹងនៅបងប្អូន
ដែលគ្រូចែកឲ្យចេញអញ្ចឹងអត់បងនេះគឺចេញតម្រង y print បូកឲ្យ alpha y ស្មើ0ណានេះណាស្មើ0នេះអញ្ចឹងបោះស្មើ0អញ្ចឹងឲ្យលោកគ្រូទាញបានណាអញ្ចឹងនាំឲ្យលោកគ្រូទាញបាន alpha វិញស្មើបានតោះជួយទាញ alpha លោកគ្រូឃើញបានបងប្អូនស្មើបានបាទដក5អញ្ចឹងបើឃើញ alpha ស្មើ5ពេលនោះលោកគ្រូបានចម្លើយទូទៅរបស់វាយ៉ាងម៉េច y ស្មើ a ai គេអឺសេគុណមែនរូបមន្តចម្លើយទូទៅនេះលោកគ្រូសេខាងនេះឲ្យចម្លើយទូទៅរបស់យើងអ៊ីមួយចេញមករៀង slow នេះ y ស្មើនឹងចម្លើយទូទៅដែលយើងរៀនមិញលោកគ្រូឲ្យគឺ aអឺសេគុណដក alpha x អញ្ចឹងហ៎បើយើងអញ្ចឹងឥឡូវ alpha វាដក5អញ្ចឹងវាមិនត្រូវគុណដក5គុណនឹងដកបានមែនបាន5អញ្ចឹង 5x វិញស្វ័យគុណវាយកបានទេបើយើងនេះចម្លើយទូទៅរបស់សមីការឧទាហរណ៍ទី2ហ្នឹងមើលតួនេះមែនហ្នឹងបងប្អូនលោកតាគ្នាមើលតួអត់ព្រោះនេះគឺជាចម្លើយទូទៅនៃសមីការ diffraction លំដាប់2យើងអូលំដាប់1សំទោសអញ្ចឹងជាលំដាប់1ការដោះស្រាយវាបែបអញ្ចឹងគេទាញយកបានចម្លើយទូទៅមកມັນហត់យើងត្រូវទៅសម្រាយវារកដោយលោកគ្រូមិនដបងទេខ្លាញ់ណាបងប្អូនណាអញ្ចឹងយើងកត់សង្កលការដោះស្រាយនៃសមីការនឹងឲ្យច្បាស់លាស់អញ្ចឹងយកបានទេបងប្អូនតើលោកគ្រូនិយាយទេខ្លាញ់ណាអរគ្នាហ៊ឹមទួនបានទេបងយើងបើថាបលានីតហើយនឹងសំភោះមិនដែរទួននេះទួនណាបាទបាទទួនអញ្ចឹងអូខេតោះគ្រូកាត់ផ្ញើចុចគ្រូភាសាទៀតតោះអញ្ចឹងបើយើងទួនហើយឥឡូវតោះសាឡបងធ្វើលំហាត់យើងបានបងនេះជាការឧទាហរណ៍ដែលលោកគ្រូដាក់ខាងក្រៅចង់ឲ្យគ្នាយើងមើលជាលំហាត់ជាមួយនេះបាទតោះហេបាទតោះឥឡូវនេះការរំលឹកក៏លោកគ្រូរំលឹកឲ្យដែររំលឹកការក្បួនដោះស្រាយសម្រាប់ការ diffraction លំដាប់1គ្រូភ្លេចដាក់ដែរថាលំដាប់1ឈ្មោះវាហៅថាលំដាប់1ណាបាទលំដាប់1តោះអញ្ចឹងតោះមើលលំហាត់ទី1ឲ្យលោកគ្រូលំហាត់ទី1នេះគេថាដោះស្រាយសមីការ2ដង y print បូកឲ្យ y ស្មើ0អញ្ចឹងចូលជ្រើសរើសចម្លើយដាក់តែមួយគត់ត្រឹមត្រូវអញ្ចឹងគេអក្សរកគេឲ្យ y ស្មើនឹង k អូនេះគេតាំងអក្សរកយើងដាក់ k ទៅមានជាបញ្ហាអីហ្នឹង k អឺសគុណដក x លើ2អក្សរខគេឲ្យy ស្មើនឹង k អឺសគុណដក 2x អក្សរកគេឲ្យ y ស្មើ k អឺសគុណ x លើ2ហើយនឹងអក្សរខគេឲ្យy ស្មើនឹង k អឺសគុណ 2x អញ្ចឹងបងប្អូនមើលតើចម្លើយមួយណាដែលត្រឹមត្រូវដោយធ្វើតាមក្បួនដែលលោកគ្រូណែនាំឲ្យមិញអាចធ្វើបានទេបងប្អូនចម្លើយមួយណាត្រឹមត្រូវអាចដឹងទេបងគ្នាមិញមើលគំរូលោកគ្រូធ្វើឲ្យមិញឬក៏មើលអាកន្លែងខាងលើនេះឬដោះស្រាយបានទេបងប្អូនចម្លើយមួយណាត្រឹមត្រូវនេះបាទគឺអសកជាចម្លើយដែរគ្នាយើងជ្រើសរើសណាតើអូខេចុះគ្នាយើងផ្សេងទៀតគ្នាផ្សេងអាចរកឃើញនៅ
មកតោះឆ្លៃងងគ្នាឆ្លៃអ្នក1 2មកតោះហ៊ឹមមួយណែកដែរអូរដ្ឋាកដែរណាបាទតោះអញ្ចឹងយើងកពីនេះអីតោះឥឡូវតោះដើម្បីដឹងថាចម្លើយគ្នាយើងធ្វើត្រូវខុសមកលោកគ្រូនឹងសម្រាយខាងក្រោមឲ្យមើលអឺឥឡូវយើងមើលសម័យកាលគេឲ្យ direction 11គេឲ្យយ៉ាងម៉េចប្រធានគេឲ្យតោះប្រធានគេឲ្យនេះគេឲ្យ2ដង y print + y ស្មើ0អញ្ចឹងហ៎អញ្ចឹងសួរថាសម័យកាលហ្នឹងវាចូលទម្រង់សម័យកាល direction យើងរៀងទូទៅនៅ y print + alpha y ហ្នឹងនៅអញ្ចឹងបើនៅធ្វើម៉េចអបងប្អូនចាប់ដើមចៃអង្គទាំង2និង2អបងលោកគ្រូចៃអង្គទាំង2និង2ពី y print ចែក2ស្អីគេស្អី y print អចុះកន្លែង y នេះអកាលណាយើងចែកនឹង2កន្លែង y យើងអត់ចែកឲ្យបានទេយើងសេបបានតែម៉េចបាន1លើ2បាន1លើ2នៃ y អញ្ចឹងទៅណាអចុះអង្គទី2 0ចែកនឹង2យើងយកអង្គទី2ចែកនឹង2យើងបាន0ចែកនឹង2អញ្ចឹង0ចែក2 0តាអញ្ចឹងយើងដាក់0អពេលដែលលោកគ្រូបានសម័យកាលនេះរៀងជារៀងទូទៅឬក៏រៀងស្តង់ដារបស់ direction 11ហើយលោកគ្រូទីនរអាល់ហ្វាអញ្ចឹងលោកគ្រូទីនរអាល់ហ្វានេះតើអាល់ហ្វាវាស្មើម៉ាត់បងប្អូនតម្លៃអាល់ហ្វាវាស្មើម៉ាត់អញ្ចឹងមើលតម្លៃអាល់ហ្វាគេមើលកន្លែងណាកាលណាមុខមេគុណ y ក្រៃអមុខមេគុណ y ព្រីងនេះស្មើ1ហើយអញ្ចឹងគេមើលមុខមេគុណ y អញ្ចឹងមុខមេគុណ y វាមែន2អញ្ចឹងបងអសន្ទុះ1លើ2អញ្ចឹងយើងបាន1លើ2អញ្ចឹងបងបាន1លើ2ពេលនោះលោកគ្រូបានចម្លើយរបស់វាគឺ y ស្មើគេអត់តោះគ្នាអញ្ចឹងវាលោកគ្រូបានយ៉ាងម៉េចបានថាបាទឡូឡូអញ្ចឹងពេលនោះលោកគ្រូបានយ៉ាងម៉េចនេះលោកគ្រូបានយ៉ាងម៉េចគឺបានថាគេបានបាទនេះអញ្ចឹងលោកគ្រូដាក់ថាគេបានចម្លើយរបស់វាគឺ y ស្មើគេបើយើងស្គាល់ alpha យើងហ្នឹងបងប្អូនអញ្ចឹង y ស្មើគេឥឡូវមើលវិធានគេចង់បានអសរកាយើងដាក់កាមកកា e សេគុណមែនដ alpha x ឥឡូវ alpha យើងវាស្មើមែន1លើ2អញ្ចឹងលោកគ្រូនឹងសេបានថា e សេគុណមែនដ1លើ2នៃ x អញ្ចឹងយើងចាប់ដើមទៅមើលចម្លើយតើចម្លើយមួយយើងរបស់យើងមួយណាត្រឹមត្រូវអូលោកគ្រូដាក់ចម្លើយសិនអញ្ចឹងយើងមើលចម្លើយក្នុងរបស់យើងមួយណាត្រឹមត្រូវអូដូចជាអសកអញ្ចឹងគេឲ្យ y ស្មើកា e សេគុណដ x លើ2អូបកកា e សេគុណដ x លើ2វាស្មើនឹង y ស្មើកា e សេគុណដ1លើ2នៃ x ដែរដូចគ្នាទេបងប្អូនដូចគ្នាអត់គឺវាដូចតែគ្នាទេព្រោះអីយើងចង់សេដាក់ឡើងទៅលើក៏បានចុះក្រោមក៏បានចំពាក្យកណាមិនអាចចុះទៅបាយទេណាដាក់នៅពាក្យកណាប្រភេទក៏បានអត់ជាបញ្ហាអញ្ចឹងចម្លើយដាក់អសកដាក់គ្នាយើងជ្រើសនោះជាចម្លើយត្រឹមត្រូវហើយហើយចុះអានេះមិនត្រឹមត្រូវហេតុអីគេឲ្យដក 2x ហ្នឹងឲ្យរបស់យើងដក 1 លើ 2 នេះ x មិនត្រូវអូចុះអសកកាន់តែត្រូវដោយសារអត់មានសញ្ញាដកហើយចុះអសកខុសអសសាយអូកាន់តែខុសច្រើនដោយសារតើមេគុណអស់ហ្វា2អញ្ចឹងមិនត្រូវណាអញ្ចឹងយល់បានណាបងប្អូនអរគុណមិនដែរបងប្អូនយល់បានពីរបៀបដោះស្រាយសម័យកាល direction 11បានទេប៉ុណ្ណាណាបងប្អូនហេឡូតោះគ្នាអឺ
ងស្ងាត់ជ្រាបណាថាបងមិនយល់ឬក៏ឆ្ងល់សួរគ្រូថែមមានទេយល់អូយល់ណាហ្នឹងតបបើយល់ទៀតទៅតទៀតណាមកទៅលំហាត់ទីអឺទី2លំហាត់ទី2គេថាម៉េចដោះស្រាយសមីការអូអ៊ីក្រេតព្រីន15អ៊ីក្រេតស្មើសូត្រចូលជ្រើសរើសចម្លើយមួយអឺចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវអូយើងមើលអានេះវាចូលជាទម្រង់ស្តង់ដាររបស់ទូទៅនៅសមីការយើងទូទៅណាព្រោះមុខមេគុណអ៊ីក្រេតព្រីននេះវាស្មើមួយហើយអញ្ចឹងទាញរកអាល់ហ្វាមកបានហើយអញ្ចឹងមើលលោកគ្រូមើលតើចម្លើយមួយណាត្រឹមត្រូវមកបងប្អូនអាចធ្វើបានទេតោះមានអ្នកណាធ្វើមុនលោកគ្រូអាចប្រាប់លោកគ្រូឬក៏សម្លឹងទៅឃើញចម្លើយហើយតោះតាក់មើលមួយណាចម្លើយមួយណាហ៎ខចម្លើយអសខអឡូវសូននេះឃើញខហើយតោះមកចុះគ្នាយើងផ្សេងទៀតអ្នកផ្សេងអខដែរអចាប់5ចេះមើលណានឹងអូខេចូលរត់ថានីតសំភោះមួយណាខណាអឺខដែរអឺអញ្ចឹងល្អតោះអញ្ចឹងអូខេឥឡូវចង់ដឹងត្រូវខុសតើលោកគ្រូទៅទីងទួតសិនតោះឥឡូវសម័យការដើមគេឲ្យ Y print អឺបន្លៃហ្នឹងលោកគ្រូដាក់ទីងចេញមកណាគេឲ្យ Y print 15 Y ស្មើ0អញ្ចឹងទាញបាន alpha វាស្មើម៉ាន15អូអញ្ចឹងបើ alpha 15យើងបានចម្លើយទូទៅវាស្មើម៉េចឥឡូវគេមានអសអេមានអសកាឥឡូវដូចគ្នាទេលោកគ្រូដាក់សកាសិនក៏បានណាអញ្ចឹងអានេះអាហ្វាវាដក5អញ្ចឹងបើដក5គ្រូដាក់កន្លែងហ្នឹងដក5គុណនឹងដកទៀតរួមមុនដកទៅជាបូកអញ្ចឹងទៅ5 5x អញ្ចឹងចម្លើយដែលឃើញលទ្ធផលវាកាអឺសេគុណ 5x អញ្ចឹងក្នុងហ្នឹងមានកាអឺសេគុណដក 5x ឲ្យត្រូវទេមកចុះអសខ y ស្មើកាអឺសេគុណ 5x ហេដូចត្រូវហើយព្រោះអានេះគួរតែខុសតែអសចំនួន t អត់បញ្ហាទេព្រោះអានេះយើងអាចសេបបាន2យើងអាចសរសេរបានយ៉ាងទៀតថា a អឺសេគុណ 5x ក៏ត្រូវដែរអត់ខុសទេព្រោះការតាំងចំនួន t ទូទៅគេពេលខ្លះគេតាំងដល់អសកាពេលខ្លះគេតាំងអសអណាបាទអញ្ចឹងអរគុណចម្លើយដែលគ្នាយើងជ្រើសរើសពុតជាត្រឹមត្រូវតោះអូខេតោះមកតតទៀតបាទតោះឥឡូវមើលតទៀតជាមួយលោកគ្រូណាមើលលំហាត់ទី3អឺលំហាត់ទី3គេថាម៉េចដោះស្រាយសមីការ differential y d សំទុះ d y លើ dx បូកឲ្យ2 y ស្មើ0ចឹងចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវមកតោះបងប្អូនមើលមើលតើចម្លើយមួយណាដែលត្រឹមត្រូវអរគុណអាចធ្វើបានមួយលើគ្រូទេតោះចម្លើយមួយណាត្រឹមត្រូវដឹងទេអូឥឡូវរត់ថាអសកអញ្ចឹងហ៎ចុះគ្នាយើងផ្សេងទៀតសូនីអូសូនីឃើញខហ៎អូលោកគ្រូគ្រីខអញ្ចឹងអត់ដាក់ពួរដូចគ្នាតែអេឥឡូវដាក់ពួរ2ចុះអខចុះអ្នកផ្សេងទៀតមិនដាក់នេះយើងអូផាឡាកកដែរនីតហើយសំភោះមានដែរអូកដែរចុះនីតលូនីតអេនេះបាត់ឈឹងទៀតហើយនីតតោះឥឡូវមកចង់ដឹងកើឬក៏មិនកើឬក៏ខុសលោកគ្រូយកចម្លើយមកពីទុតតាអឺឥឡូវម្ដងនេះគេរៀងប្រឡំយើងបន្តិចគេឲ្យបែបជា d y លើ dx អញ្ចឹងកាលណាគេឲ្យបែប d d y លើ dx យើងអាចសរសេរបានទៅយ៉ាងម៉េចយើងអាចសរសេរបានថា d y លើ dx យើងអាចសរសេរថា y វិញ
បានដូចគ្នាណាហើយបូកឲ្យ2ដង y ស្មើនេះវាស្មើគ្នាប៉ុណ្ណឹងដែរអញ្ចឹងបើយើងគិតទៅ alpha យើងស្មើម៉ាត់ alpha ស្មើម៉ាត់ alpha យើងស្មើ2អូបងស្មើស្មើ2ពេលនោះគេបានចម្លើយទូទៅវាយ៉ាងម៉េចមិនគួរដាក់ថានោមឲ្យចុះកុំឲ្យយូរនោមឲ្យគ្រូបានចម្លើយទូទៅវាគឺ y ស្មើនឹង a l សេគុណម៉ាត់រូបមន្តវាដក alpha អញ្ចឹងឥឡូវ alpha គឺស្មើ2អញ្ចឹងវាដនថាដក 2x អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺដក 2x វិញណាដែលត្រឹមត្រូវអញ្ចឹងមើលចម្លើយដែលគ្នាយើងជ្រើសរើសគឺអសរកោពិតជាត្រឹមត្រូវហើយអញ្ចឹងសូននេះជ្រើសរើសអសរខខហ្នឹងណាអញ្ចឹងមើលហេតុអីបានជ្រើសរើសអសរខខត្រង់កន្លែងណាសូននេះមើលអ្នកលោកគ្រូសេឲ្យជាចម្លើយអ่ะគិតយ៉ាងម៉េចបានឃើញអសរខវិញសូននេះអីមេបានដក1លោកគ្រូអាហ្វាស្មើ1វិញមើលយ៉ាងម៉េចមើលមុខ y គ្រឿងក៏មិនអឺខ្ញុំអត់ទៀតចឹងអអត់អត់ទៀតចឹងហ៎ចុងទៀតចឹងធ្វើតាមណាព្រោះនេះយើងទីញបានថា y គ្រឿងព្រីងត្រែណាព្រោះគេអសេរឿងប្រឡប់យើងណាហ៎ទៅនេះចឹងឥឡូវសំខាន់កែតម្រូវមកបើខុសអីយើងកែតម្រូវវិញអត់អីទេទៅនេះទៅនេះបាទហ្នឹងហើយតោះអូខេអញ្ចឹងលំហាត់ទី3យើងចប់ទៀតទេតោះយើងទៅលំហាត់ទី4រៀងលឿនដែរដោយសារលំហាត់ជើងរៀងមិនជាបញ្ហាចោតអីវែងឆ្ងាយទេតោះមកមើលលំហាត់ទី4លោកគ្រូទៀតដែរគេសេរៀងប្រឡំគ្នាយើងទៀតដែរ D Y លើ DX ទៀតដែរអញ្ចឹងកាលណាឃើញ D Y លើ DX អាហ្នឹងស្មើនឹង Y print យើងណាតោះឥឡូវមើលលំហាត់ទី4លោកគ្រូគេថាដោះស្រាយសម្រាប់ការ debruncher គេឲ្យ3ដង d y លើ dx បូកឲ្យ y ស្មើ0អញ្ចឹងចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវតោះមើលចម្លើយមួយណាត្រឹមត្រូវគឺយើងបូកមានកខកហើយខតោះមួយណាត្រឹមត្រូវបូកអាចគេនេះបានទេគេនេះមុនខហើយទៅនេះអើខោអើឡើយខោសូនីចុះគ្នាយើងផ្សេងទៀតអ្នកផ្សេងទៀតឃើញអីដែរអើប្លាខោដែរចុះគ្នាយើងផ្សេងទៀតក្រៅវិផលឡាសូនីហ៎ហ៎ខោដូចគ្នាដែរសំភោះឲ្យទៅថាអើចឹងអូត្រូវមកគ្នាយើងរើសខោទាំងអស់គ្នាត្រូវទៀតហើយមើលតើតោះឥឡូវចង់ដឹងត្រូវខំមកលោកគ្រូទីមទួតសិនតោះឥឡូវគេឲ្យសម្រាប់ការដើមយើងរៀង3នេះវិធានដើម3ដង d y លើ dx បូកឲ្យ y ស្មើ0អញ្ចឹងលោកគ្រូអាចសរសេរវាទៅជា y print ដាក់ថា3 y print បូកឲ្យ y ស្មើ0អបន្ទាប់មកដោយសារតែយើងមើលឃើញថាកន្លែងមុខមេគុណ y print នេះយើងអត់ទាន់ចេញមួយទេអញ្ចឹងមិនអាចទីបាន alpha វាព្រាមទេណាអញ្ចឹងយើងធ្វើម៉េចបាទនេះវាទុនចេញវាទោះតែមេគុណមុខ y print ស្មើមួយទៅទីញបានអាហ្វាវាមើលមុខមេគុណ y ណាចឹងធ្វើម៉េចដើម្បីទីញបានទោះតែជើងចែកអង្គទាំង2នឹងបានយើងចែកអង្គទាំង2នឹង3អូបើចែកនឹង3យើងបាន y print ហើយខាងនេះបូក y ចែកនឹង3យើងបានថាបូកឲ្យ1លើ3នៃ y ចឹងហ៎1លើ3នៃ y ហើយអង្គទី2 0ចែកនឹង3ស្មើ0តើអញ្ចឹងពេលនោះលោកគ្រូទាយបានដែរ alpha វាស្មើ1លើ3អញ្ចឹងកាលណាស្គាល់ alpha ស្មើ1លើ3ពេលនោះយើង
លោកគ្រូទៀតបានចម្លើយទូទៅវាគឺស្មើអីគេដកអាហ្វាលើអាហ្វាវា1លើ3អញ្ចឹងវាបានថាដក1លើ3នៃ x បាទអញ្ចឹង a អឺសគុណដក1លើ3នៃ x ដែលជាចម្លើយត្រឹមត្រូវអញ្ចឹងគ្នាយើងមិនឃើញថាជ្រើសរើសអក្សររៀងចុះក្រោនឆ្ងាយពេកណាមកលោកគ្រូលើកវាឡើងទៅលើអស់ដាក់សញ្ញានាំឲ្យអញ្ចឹងរហូតទៅឲ្យចុះពេកនេះអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺអក្សរ ខ ដូចគ្នាយើងជ្រើសរើសល្អណាត្រឹមត្រូវល្អអរគុណត្រឹមត្រូវហើយអត់មានអីជាបញ្ហាទៀតទេតោះអញ្ចឹងយើងទៅតទៀតទៅលំហាត់ទី5មកតោះមើលលំហាត់ទី5លោកគ្រូបន្តទៀតណារៀងលឿនបន្តិចហើយដោយសារតែយើងធ្លាប់ធ្វើរៀងលឿនណាស់តោះអឺលំហាត់ទី5បងប្អូនមើលលោកគ្រូតោះគេឲ្យយើងធ្វើអីគេអានវិធានមើលសិនដោះស្រាយសមីការ differential 2ដង y print ដក3 y ស្មើ0អញ្ចឹងចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវតោះបងប្អូនមើលលោកគ្រូមើលតើចម្លើយមួយណាត្រឹមត្រូវមានកខកខអញ្ចឹងមួយណាត្រឹមត្រូវបងប្អូនដឹងទេបងប្អូនមួយណាកអកឯងថាកឥឡូវរត់ថាកចុះគ្នាយើងផ្សេងទៀតហ៎អើកវិញឯងតោះអញ្ចឹងអសកចូលសូននេះក៏កដែរមិញបាទចុះគ្នាយើងផ្សេងទៀតអ្នកផ្សេងកលានិតសំភោះអកដែរណាចុះមើលទៅត្រូវទៀតហើយមើលទៅពួកគ្នាយើងរើសទាំងអស់គ្នាសម្រុកទៅកតោះឥឡូវចង់ដឹងត្រូវខុសលោកគ្រូទីងទួតសិនមកខាងនេះអឺគេឲ្យជា Y print ស្រាប់ហើយយើងអត់មានត្រូវម្លាយទៀតទេអញ្ចឹងគ្រាន់តែយើងចែកអឺធ្វើឲ្យមុខមួយគុណ Y print ស្មើមួយសិនទើបយើងទីបានចម្លើយទូទៅតោះអញ្ចឹងលោកគ្រូធ្វើម៉េចដើម្បីបានមុខមួយគុណ Y print ស្មើមួយយើងគ្រូចែកអង្គទាំងពីរនឹង2អញ្ចឹងចែកនឹង2សល់ Y print ហើយខាងនេះនៅសល់អីគេដក3លើ2វិញដក3លើ2អញ្ចឹងពេលនោះលោកគ្រូទីងបានណាកាលណាយើងវាចូលទម្រង់សម័យការស្តង់ដានៃសម័យការ differential លំដាប់1ណាដែល y print បូកឲ្យ alpha y ស្មើ0ណាគាត់តែ alpha យើងម្ដងនេះមិនដក3លើ2អញ្ចឹងទាញបានថា alpha វាស្មើដក3លើ2អញ្ចឹងពេលដែលលោកគ្រូបាន alpha ហើយយើងយកទៅចំនួនចម្លើយទូទៅអញ្ចឹងបានថា y ស្មើ a អឺសេគុណដក alpha x តែ alpha វាដក3លើ2គុណនឹងដកបានបូកវិញអញ្ចឹងបានថា3លើ2នៃ x វិញអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ y ស្មើ a អឺសគុណ3លើ2នៃ x អញ្ចឹងយើងទៅមួយចម្លើយដែលគ្នាយើងជ្រើសរើសតើដូចអញ្ចឹងអត់អញ្ចឹងអរគុណត្រឹមត្រូវទេមានអីខុសទេល្អបាទអញ្ចឹងត្រូវទៀតហើយណាអត់ជាបញ្ហាទេល្អត្រូវតោះអញ្ចឹងមកត្រូវហើយយើងទៅលំហាត់ទី6តទៀតអឺលំហាត់ទី6យើងអានប្រធានជំនួយលោកគ្រូគេថាម៉េចគេថាបង្ហាញថាអនុគមy ស្មើ5បូកតង់ 5x ជាសមីការ differential មួយណាអជាសមីការ differential មួយណាឬក៏ជារបស់សមីការបើសេះត្រូវថារបស់គឺរឿងសេះទៅរឿងស្គាល់បន្តិចជារបស់សមីការ differential មួយណាអញ្ចឹងចម្លើយគេឲ្យយើងចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវអញ្ចឹងរបស់សមីការអក្សរ កដែលរៀង y print បូកឲ្យ y ក្រេស្មើ25អជារបស់អក្សរ ខដែលសម័យការវា y ក្រេដកអសំទោ y print ដក y ក្រេស្មើ25ជារបស់អសកោសម័យការវា y ក្រេដក y print វិញអ
ជាចម្លើយសខោសម័យការវា y print ដក5ដង y ក្រេស្មើ25វិញអញ្ចឹងតើអឺសម័យការឬក៏អនុគមដែលបើយើងនិយាយជាចម្លើយជាចម្លើយរបស់សម័យការមួយណាអនុគមហ្នឹងណាអញ្ចឹងដើម្បីយើងដឹងថាជាចម្លើយរបស់សម័យការមួយណាគេធ្វើម៉េចដើម្បីយកទៅដឹងថាសម័យការមួយណាបងប្អូនគឺយើងនឹងយកទៅជំនួសចូលសម័យការទាំង4ហ្នឹងមានតែវិធីហ្នឹងគេយកទៅជំនួសយ៉ាងម៉េចអឥឡូវយើងមើលសម័យការទាំង4វាមាន y print y ក្រេអញ្ចឹងហ៎អញ្ចឹងយើងត្រូវទៅរក y print សិនហើយយើងយកមកជំនួសចូលសម័យការទី1គណនាចូលគ្នាទៅឃើញ25ត្រូវហើយអបើជំគណនាទៅអត់ស្មើ25ទេអញ្ចឹងមានន័យថា y ស្មើ5តង់សង x នេះមិនជាសម័យការមិនជាអនុគមឬក៏ជាចម្លើយរបស់សម័យការអអសកទេសម័យការឌឺម៉ុងឃ្លេអសកទេអញ្ចឹងយើងនឹងធ្វើទាំងជាធ្វើអញ្ចឹងជាបន្តបន្ទាប់រហូតទៅតែរកទៅឃើញ25ទល់គ្រូនិយាយទេប៉ុណ្្នឹងបងប្អូនទោះតែយើងយកអនុគមដែលគេឲ្យនឹងទៅទីមទួតក្នុងសម័យការទាំង4ដល់ទីមទួតទៅចម្លើយវាឃើញ25ត្រឹមត្រូវហើយអញ្ចឹងវាជាសម័យការរបស់មួយនោះហើយអនុគមនឹងតែបើយើងទីមទួតទៅអត់ស្មើ25ទេវាមិនមែនជាចម្លើយរបស់សម័យការនោះទេយើងនឹងទៅរកបន្តបន្ទាប់ទៀតរកទួតតែឃើញស្មើ25ចឹងតួនៅគ្រូនិយាយទេប៉ុណ្ណាបងប្អូនចាប់តួនមកនេះប៉ុណ្ណឹងហ៎អត់តួនទេផ្លាអឺចេះផ្លាចង់បង្ហាញអនុគម y ហ្នឹងស្មើ5តង់ 5x ហ្នឹងជាចម្លើយរបស់សម័យកាលដូចរំឆេមួយណាយើងយកវាទៅទីមទួតក្នុងសម័យកាលទាំង4ហ្នឹងរកទៅគណនាទៅដោយសារសម័យកាលទាំង4រកទៅឃើញ25អញ្ចឹងហ៎អញ្ចឹងគណនាទៅឃើញ25ប៉ុតទេអញ្ចឹងវាជាសម័យការរបស់អនុគមនោះហ្នឹងរបស់ diff function នោះហ្នឹងតើនេះតើនោះគ្រូនិយាយទេប៉ណ្ណឹងអានេះសង្ខេបបាទអញ្ចឹងតោះតរជាមួយលោកគ្រូកុំអាយខាត់ពេកអញ្ចឹងការរយើងឥឡូវយើងមើលក្នុងសម័យការទាំង4របស់យើងមាន y print បូក y ក្រេអញ្ចឹងហ៎ព្រោះសុទ្ធតែមាន y print បូក y ក្រេទាំងអស់ព្រោះតែមួយបូកមានកន្លែងបូកមានកន្លែងដកណាអញ្ចឹងដើម្បីលោកគ្រូទៅជំនួសក្នុងសម័យការអសកបានតួតែលោកគ្រូទៅរយគេ y print ហើយនឹង y ក្រេសិនអញ្ចឹងលោកគ្រូទៅរយ y print សិនអញ្ចឹងលោកគ្រូចង់បាន y print លោកគ្រូបានយ៉ាងម៉េចយកកសោមប៉ុណ្ណឹងទៅដេរវេព្រោះ y print ជាដេរវេហ្នឹងហើយតែយើងដេរវេបានយ៉ាងម៉េចដេរវេ5តង់សង 5x អញ្ចឹងមេគុណ5នេះយើងអាចទីងទៅមុខដេរវេយើងមិនដេរវេទេយើងដេរវេតែតង់តង់សង 5xហើយ delta v តង់សង 5x យើង delta v រូបមុនអីគេ delta v តង់សង 5x វិញប្រើរូបមុនអីគេ delta v តង់អ៊ុយចឹងអត់ចឹងបងប្អូននឹងចាំរូបមុននេះ delta v តង់អ៊ុយស្មើអីបងប្អូនរូបមុន delta v តង់អ៊ុយស្មើអីគឺស្មើអ៊ុយ print កតានៃម៉ាននៃ1បូកឲ្យបូកឲ្យតង់អ៊ុយចឹងអត់ចាំអីបងគ្នាដែលវាតង់អ៊ុយគឺស្មើនឹងអ៊ុយ print កតានេះមួយបូកឲ្យតង់អ៊ុយនេះជារូបមន្ត derivative តង់អ៊ុយតែពុតវាអឺតាសំទុះមួយបូកឲ្យតង់ការ៉េអ៊ុយទៀតបាត់ការ៉េគេមិនគ្រូនិយាយបាត់ការ៉េមួយនេះនេះជារូបមន្ត derivative តង់អ៊ុយឬក៏វាអាចចេញមួយទៀតប៉ុន្តែយើងមិនយកប្រភពទេកុំឲ្យប្របាក់គិតបើសេយុភៈយើងបានអ៊ុយ print នៅលើអីគេនៅលើកោសការ៉េអ៊ុយណា
អានេះបើយើងអសេជាប្រភពតែបើយកប្រភពពិបាកគិតដែរយើងយកតែអឺភាកយកបានដេរវេអញ្ចឹងណាអញ្ចឹងលោកគ្រូចាប់ផ្ដើមជំនួសមកនេះជាមួយលោកគ្រូបានយ៉ាងម៉េចគ្រូបានថាម៉ានមេគុណ5រក្សាទុកតរ៉ែអញ្ចឹងយើងមិនបានថាអុយព្រីនអុយព្រីនវាមិនព្រោះនេះវាខុសវា x ជាអុយអញ្ចឹងវាបានថា 5x អុយព្រីនអោបដេរវេ 5x អុយព្រីនស្មើមិនយើងស្មើ5 5គុណនឹង5ស្មើ25ទេហើយកតានៃមិននៃ1បូកឲ្យតង់សង់ការ៉េ 5x អោអញ្ចឹងយើងហើយកន្លែងដេរវេ1អោអញ្ចឹងយើងដេរវេយើងឃើញប៉ុណ្ណឹងណាអោអញ្ចឹងពេលដេរវេយើងបានប៉ុណ្ណឹងហើយយើងធ្វើម៉េចទៀតអោបងប្អូនទៅរអ y ក្រេសិនឥឡូវយើងបាន y ព្រីម1ឯណាតែខ្វះ y ក្រេអញ្ចឹងលោកគ្រូចង់បាន y ក្រេទៀតលោកគ្រូបានយ៉ាងម៉េចលោកគ្រូមាន y ប៉ុណ្ណឹងហើយអញ្ចឹងចង់បាន y ក្រេយើងធ្វើម៉េចយក y ហ្នឹងលើកជាក្រេអូ y ក្រេអញ្ចឹងលោកគ្រូបានយ៉ាងម៉េចបានថា5កតានៃតង់ 5x អូក្រេអញ្ចឹងហ៎អូការ៉េអញ្ចឹងបើអូការ៉េលោកគ្រូទម្លាក់ការ៉េលើ2កតាហ្នឹងមកមានមេគុណនិងមានតង់ 5x អញ្ចឹងលោកគ្រូទម្លាក់លើ5បាន5ការ៉េស្មើបាន25ទម្លាក់លើតង់ 5x យើងទម្លាក់ស្អីបានថាតង់ការ៉េ 5x វិញណាតង់ការ៉េ 5x ឡៃនេះមើលមើលទម្លាក់លើតង់បានតង់តង់ការ៉េអានេះចេញ 25x ការ៉េទៅណាអានេះជាតម្លៃមុំរបស់វាកាលណាយើងទម្លាក់ការ៉េយើងទម្លាក់លើតង់ហើយលើសៃលើអសអត់នឹងមកអញ្ចឹងដាក់ថាតង់ការ៉េ 5x បានប៉ណ្ណឹងណាអញ្ចឹងយើងរកឃើញហើយ y ការ៉េ y ការ៉េយើងឃើញអឺ25តង់ការ៉េ 5x នោះអញ្ចឹងយើងចាប់ដើមចំនួនចូលសមីការ1តោះសមីការ1រៀងរបស់វា y ការ៉េ print បូកឲ្យ y ការ៉េអញ្ចឹងយើងចាប់ដើមគណនាថ្មីមកអសកតើវាស្មើ25អត់បើស្មើ25ត្រូវហើយតោះអញ្ចឹងទៅមក y ព្រីងស្គាល់នេះអញ្ចឹងស្មើហ្មង25កតា1បូក x តង់ការ៉េអញ្ចឹងបូកឲ្យតង់ការ៉េអ y ការ៉េយើង25បូក x តង់ការ៉េ 5x អញ្ចឹងពេលដែលលោកគ្រូពលាទៅតើបូកទៅចេញ25អត់ទៅយើងពលាចូលទៅនេះយើងបានហ្មង25ខាងនេះបាន25អញ្ចឹងតើគណនាទៅឃើញ25ទេបងប្អូនវាអត់ឃើញ25វាកាន់តែបូកកន្លែងតង់តង់25សំទោសអា25តង់ការ៉េ 5x បូក25តង់ការ៉េ 5x វាឡើងហ្មងទៅ50ហើយអញ្ចឹងបោះ50តង់ការ៉េ 5x វាលែងត្រូវបាត់ហើយអញ្ចឹងអត់ត្រូវទេណាអញ្ចឹងមានន័យថាអឺអនុគម y ស្មើនឹង5តង់តង់ 5x ហ្នឹងគឺចម្លើយអសកររបស់សមីការអសកអត់ត្រឹមត្រូវទេព្រោះវាខុសពីហ្មងខុសពី25វាមិនចេញ25ទេវាលើសអានេះទៀតបើមិនលើសអានឹងត្រូវអញ្ចឹងតើលោកគ្រូនិយាយទេអចាប់ដើមជំនួសចូលក្នុងសមីការអសខយើងអសខនេះយើងជំនួសអសខមកតើអសខជំនួសទៅត្រូវអត់មើលអសខនេះវាស្ដីងដោយអសកដែរគាត់នៅខុសតែសញ្ញាបើខុសសញ្ញាមកលោកគ្រូយកសមីការហ្នឹងមកសេឬក៏ដូរកន្លែងហ្នឹងយើងដាក់ដកមកដកខាងនេះត្រែត្រូវឯងតែអានេះដាក់ដកអញ្ចឹងដកយើងគុណទៅកន្លែងនេះមិនបានថា25តង់ការ៉េ 5x សញ្ញាដកវិញមកចុះអានេះយើងគុណ25ចូលវាបូក25តង់ការ៉េ 5x អញ្ចឹងវាបូកដកគ្នាស៊ីសងទឹកដាច់ហ្នឹងអញ្ចឹងចម្លើយវាស្មើ25អញ្ចឹងបើស្មើ25វាចេញ25អញ្ចឹងវាពិតទេវាអញ្ចឹងមានតែចម្លើយនៃសមីការឬក៏ចម្លើយនៃអនុគម y ស្មើ5តង់ 5x ហ្នឹងជារបស់អីគេជារបស់សមីការអសអសខ
ទួនលោកគ្រូនិយាយបានអីប៉ុណ្ណឹងអញ្ចឹងលោកគ្រូដាក់ទ្រូពុតពុតណាមកយើងអញ្ចឹងទួននេះកន្លែងហ្នឹងបងប្អូនពុតណាព្រោះវាស្មើ25ម៉ែត្រអញ្ចឹងយើងអាចឆ្លើយបានដែរចម្លើយដែលត្រឹមត្រូវគឺអក្សរខយើងមិនទៅរកទៀតទេបើយើងឃើញចឹងហ្នឹងយល់បានទេបងប្អូនបាទអរគុណអរគុណទួននេះបងប្អូនបាទអញ្ចឹងរបៀបដោះស្រាយនៃការបង្ហាញអនុគមឬក៏ចម្លើយរបស់វាជារបស់សម័យកាលមួយណាគេមានតែវិធីនឹងទេសម្រាប់រកអត់មានវិធីផ្សេងរកវាឃើញទេណាការដោះស្រាយយើងដែលលឿនអញ្ចឹងយកវាទៅទីងទួតគ្រប់សម័យកាលដែលគេឲ្យហើយបើទីងទួតទៅអត់ឃើញស្មើ25ទេអញ្ចឹងវាមិនមែនជាចម្លើយរបស់សម័យកាលទាំង4នឹងទេតែវាត្រូវតែមានហើយបើគាត់ថាបង្ហាញអញ្ចឹងយល់បានទេបងប្អូនទាំងអស់គ្នាយល់អ្វីដែលគ្រូនិយាយបានទេប៉ុណ្ណឹងអយល់បានណាអញ្ចឹងល្អតោះអញ្ចឹងបើយល់បានយើងទៅលំហាត់ទី7ម្ដងតោះអូលំហាត់ទី7ក៏បង្ហាញដែរណាទី7យើងណាតោះឥឡូវចាំឲ្យបង្ហាញលោកគ្រូមកតើចម្លើយឃើញបានតោះចម្លើយរបស់មួយណាគេថាបង្ហាញថាអនុគម y ស្មើនឹង2 e^3 x + 4ជាចម្លើយរបស់សម័យកាល differential មួយណាអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើដូចគំរូលោកគ្រូខាងលើទៅយកវាទៅដេរវិញចំនួនចូលក្នុងសម័យកាល1សម័យកាល2សម័យកាល3និងសម័យកាល4រកទៅបើស្មើ12អញ្ចឹងវាជារបស់ចម្លើយនៃសម័យកាលនោះហ្នឹងទាន់បានទេបងប្អូនព្រោះនេះមាន y prime មាន y អញ្ចឹងបើមាន y យើងចំនួន y ដល់ប៉ុណ្ណឹងទៅមិនទៅរក y ក្រៃបើលើមិញមាន y ក្រៃណាតានេះមានត្រឹម y យើងចំនួន y ដល់2 e^3 x + 4មកព្រោះតែយកទៅវាដេរវាផ្សារទៀតតោះរកមើលឃើញ12តាចម្លើយមួយតាសម័យកាលមួយណាជាចម្លើយនៃអនុគមខាងលើហ្នឹងជាចម្លើយឬក៏ជាសម័យកាល differential របស់អនុគមខាងលើហ្នឹងបើសាកមើលតោះសាកគិតបន្តិចតោះមួយណាអរគុណបងប្អូនមួយណែគិតមើលគិតចេញនេះអាឡាសូនីរដ្ឋាកំពោះចេញអត់ណាបងយើងអូឥឡូវរដ្ឋាឃើញអក្សរខអីអូអសខោអានេះហ៎បាទបាទហ្នឹងហើយតោះរដ្ឋាឃើញអសខោណាចុះគ្នាយើងផ្សេងទៀតនិយាយសរុបទៅតោះគ្នាទីងទួតវាលឿនណាស់យើងគន់ដេរវេតែម្ដងហើយជន់នោះចូលតាមលក្ខណ3 y ហ្នឹងមកទូទួតអត់រឿងលឿនមកតែសំខាន់ចេះដេរវេអានេះដេរវេនេះអស្គុន 3x យើងដេរវេអីគេអស្គុនអុយទៅកាលណាខូវីអ៊ីចគឺអុយចឹងទៅណាតោះមើលអ្នកផ្សេងទៀតតើអាចឃើញចម្លើយបានទេនិយាយផ្សេងទៀតតោះជួយរកគ្នាមកតោះសំភោះផ្លាខោដែរអូឥឡូវសូនីឃើញខោដែរល្អចឹងតោះអញ្ចឹងជួយគ្នាយើងផ្សេងទៀតអត់មានទេណាតែប៉ុណ្្នឹងឯងតើតោះអញ្ចឹងមកលោកគ្រូទៅទីងទាត់អោកុំឲ្យខាតពេលយូរតោះឥឡូវគ្នាយើងគាត់រកបានអក្សរខោណាអញ្ចឹងលោកគ្រូមិនឲ្យវែងឆ្ងាយទេ
លោកគ្រូយកប្រធានហ្នឹងយកទៅដេរវេះជំនួសអសខោបស្មោ12ត្រូវតែបើអត់ស្មោទេអញ្ចឹងចម្លើយតែគ្នាយើងរកអសខោត្រូវទេណាព្រោះរសាគ្នាយើងមិញទៅរកអសខោអញ្ចឹងលោកគ្រូយកអនុគមទៅដេរវេះអញ្ចឹងគ្រូដាក់បានថា equal print បាក់ o print មកអញ្ចឹងមកណាមកដេរវេះអឺ2អឺស្គុន 3x យើងធ្វើរៀនរូបមុនដេរវេះហើយលោកគ្រូមិនបញ្ជាក់ច្រើនទេចេញបានមែនវាបានថា6អឺស្គុនអឺ 3x ណានេះរបស់យើងហើយបើអត់ដឹងថាប្រើណាទេសូមទៅមើលវីដេអូដែលលោកគ្រូផ្ញើអឺអាប់ឡូតចូលក្នុង YouTube នៅមេរៀនដេរវេះណារបស់យើងតើតោះណាបាទហើយដេរវេះដក4ស្មើបានដេរវេះចំនួនទេថា0អញ្ចឹងសពប៉ុណ្ណេះអញ្ចឹងពេលបានប៉ុណ្ណឹងឥឡូវលោកគ្រូជំនួសចូលលក្ខណៈអសរខោដែលគ្នាយើងជ្រើសរើសមិញគឺ y print ដក3ដង y តើស្មើ12អត់តោះអញ្ចឹងដើម្បីដឹងថាស្មើ12ឬមិន12បងប្អូនជំនួសចូលមក y print ស្គាល់ហើយនេះមែន6ដងអឺស្គុន 3x ចូលដក3ដង y y យើងប៉ានេះជួចចូលមកអញ្ចឹងកតាដក3កតា2 x 3x 14តោះទូទាត់គ្នាទៀតអចាប់ផ្ដើមពលៀតក្នុងវងកញ្ចក់មកបាទមកអញ្ចឹងយើងបានដក6អឺសេគុន 3x អទៀតអដក3គុណនឹងដក4យើងបានបូក12អញ្ចឹងទូទាត់ទៅយើងឃើញយ៉ាងម៉េចអ6អឺសេគុន 3x និងដក6អឺសេគុន 3x ដាច់គ្នាអញ្ចឹងចម្លើយវាឃើញ12អញ្ចឹងចម្លើយដល់គ្នាយើងជ្រើសរើសអសខោពុទ្ធជាត្រឹមត្រូវអញ្ចឹងល្អណាត្រឹមត្រូវណាពួកគ្នាយើងពីងទួតទៅអសខោមែនបែរហ្នឹងពួកឃើញ12មែនអញ្ចឹងត្រូវហើយហើយបើគ្នាយើងគិតដល់ទេយើងធ្វើមួយមួយរហូតទួឃើញដូចអញ្ចឹងទៅព្រោះហេតុអីមិញគេធ្វើដូចអញ្ចឹងតាគេយកទៅជុះចោអសខោអសខោត្រូវជុះចោអសខោអសខោត្រូវអសខោអសខោត្រូវអសខោឃើញតែអសខោពិតត្រូវមែនមក12ហើយក្រៅពីហ្នឹងអត់ចេញ12ទេអញ្ចឹងយល់ណាបងប្អូនអរគុណមានអីជាបញ្ហាទេតោះបងប្អូនហឹមអត់មានទេណាតោះចាំបើអត់មានទៅលំហាត់ទី8អឺលំហាត់ទី8តោះទៅបន្តអឺយើងមើលប្រធានជំនួយគ្រូតោះលំហាត់ទី8នេះគេថាដោះស្រាយសមីការឌីរងខ្សែដែរឌីរងខ្សែម្ដងបានមួយត្រៃណាគួរតែម្ដងនេះយើងអត់មាន y ទេប្រយ័ត្នតិចណាអត់មាន y មានតែ y print ទេតែគេធ្វើមិនអញ្ចឹងដោះស្រាយសមីការដែលរៀងរបស់វា 3x + 5 កតា y print ស្មើនឹង x + 1ចូលជ្រើសរើសចម្លើយតែមួយគត់ត្រឹមត្រូវអញ្ចឹងម្ដងនេះយើងមានតែ y print ទេកាលពីមុនយើងមាន y print ផង y ផងអាហ្នឹងយើងដោះស្រាយទាញយកចម្លើយទូទៅហើយចូលបងនេះមានតែ y print មួយអញ្ចឹងតើគេអាចទាញបានចម្លើយទូទៅបានទេបានទាញបានដូចគ្នាប៉ុន្តែទាញបានលក្ខណៈយ៉ាងម៉េចចាឥឡូវមើលជាមួយលោកគ្រូណែនាំខាងធ្វើឲ្យមើលបាទអញ្ចឹងលោកគ្រូលើកយកសមីការមកផ្សេងក្រៅអញ្ចឹងសមីការដែលគេឲ្យ 3x + 5 កតា y print ស្មើ x + 1អញ្ចឹងបងមានតែ y print តែមួយអញ្ចឹងគេធ្វើម៉េចអញ្ចឹងបងប្អូនទុក y print នៅអង្គទី1ទូដែលអត់ y print យើងបោះទៅអង្គទី2អញ្ចឹងមកយើងទុក y print នៅអង្គទី1សិនអញ្ចឹងលោកគ្រូបាន y print អញ្ចឹងអាទូដែលអានេះ 3x + 5 នេះទូដែលអត់ y អញ្ចឹងយើងបោះទៅអង្គទី2តែអានេះវាជាមាន្តិគុណនៃ y print អញ្ចឹងបោះទៅអង្គទី2យើងបានយ៉ាងម៉េចយើងនឹងបានថា x + 1
នៅលើហ្មងនៅលើ 3x អដក5នេះខ្ញុំបានចេះវិញណាអូពេលដែលបានចឹងហើយបងប្អូនធ្វើម៉េចទៀតអូដោយសារតែយើងមាន y print តែមួយចឹងស្រួលរណាស់បងប្អូនអញ្ចឹងបងប្អូនចង់បានចម្លើយវាធ្វើម៉េចបងប្អូនលុប y print ពាក្យអង្គតែក្រៅនៃអង្គទី2ណាលុប y print ចឹងទៅយើងបានកុំចម្លើយហើយប៉ុន្តែចេញមកអង្គទី2យើងគឺអង្គតែក្រៅវិញអញ្ចឹងអង្គតែក្រៅនៃx + 1នៅលើ 3x + 5នៃ dx ទួនេះមើលទួនលោកគ្រូនិយាយបងគ្នាបងប្អូនទួនអត់អញ្ចឹងបញ្ជាក់ណាបើមានតែ y print អញ្ចឹងគេធ្វើម៉េចទាញយក y print ទុកនៅអង្គទី1ចំណែកទូដែលអត់មាន y print បោះទៅអង្គទី2ពេលដែលលុប y print យើងអំពាក់អង្គតែក្រៅហើយអង្គតែក្រៅយើងដាក់មកសញ្ញាអង្គតែក្រៅហើយនៃកសោមប៉ុណ្ណឹងហើយ dx អញ្ចឹងចូលទៅទួនេះប៉ុណ្ណឹងហើយយើងចាប់ដើមគណនាអង្គតែក្រៅរៀងនឹងមកឥឡូវរៀងនេះវាជាទម្រង់សណិទានកាលណាជាទម្រង់សណិទានយើងមើលយ៉ាងម៉េចយើងមើល degree ភាគយកភាគបែកតើ degree ពីរស្មើគ្នាទេបងប្អូន degree ពីរស្មើគ្នាអត់មើលជួយប្រាប់លោកគ្រូមើលពួកខាងលើយើងមើល degree ទីម៉ានខាងក្រោម degree ទីម៉ានស្មើបាទអញ្ចឹងដោយសារតែទម្រង់សណិទាននេះគឺ degree ស្មើគ្នាភាគយកភាគបែក degree ទី1ដូចគ្នាអញ្ចឹងកាលណា degree ទី1ដូចគ្នាគេធ្វើម៉េចយកវាទៅចែកសិនបញ្ជាក់ណាឲ្យតើ degree ភាគយកធំជាងឬស្មើ degree ភាគបែកត្រូវយកវាទៅចែកពហុធាអញ្ចឹងយកទៅចែកយ៉ាងម៉េចមកបងប្អូនយកទៅចែកខាងក្រៅយកចែកខាងក្រៅមកក្រាស់ print ខាងក្រៅមកដាក់ចែកមកជាមួយគ្រូយក x + 1ហ្នឹងចែកនឹងមែនចែកនឹង3x + 5ចឹងណា 3x + 5អញ្ចឹងពេលដែលយើងចែកមកតោះចាប់ដើមបានមិនមកយើងចាប់ដើមកាត់ទួងទាំងពីរហ្នឹងហើយឬក៏ពីរទួងហ្នឹងទៅចែកនឹង 3x ចែកនឹង 3x អញ្ចឹងយើងយកនេះទួងដែលមាន degree ខ្ពស់ជាងគេហ្នឹងចែកជាមួយនឹងទួងដែលមាន degree ខ្ពស់ទួងជាងគេរបស់ផលចែកអានេះតំណាងចែកទួង degree ខ្ពស់ជាងគេ x អញ្ចឹងហើយអានេះតំណាងចែកអត់ផលចែកយើង 3x ដែរអញ្ចឹងចែកទៅ x ចែកនឹង 3x បានមែនបងប្អូនអីចែក 3x បានណាចែកមកបានណាអីចែក 3x សម្រួល x ចោលសមបានមួយលើ3អញ្ចឹងកន្លែងនេះលោកគ្រូបានដាក់ថា1លើ3ទួនណានេះហើយគុណណា1លើ3គុណនឹង 3x ចម្លើយវាចេញឲ្យគេបាន x អូចុះ1លើ3គុណនឹងដក5យើងបានថា1លើ3គុណនឹងដក5អញ្ចឹងគុណនឹងដក5លោកគ្រូគុណបានយ៉ាងម៉េចបានថាដកដក5លើ3អញ្ចឹងអត់ដក5លើ3អញ្ចឹងលោកគ្រូសរសេរចូលខាងនេះដក5លើ3ណាដក5លើ3ហើយមិនធីចែកយើងគុណនឹងសញ្ញាដកមកគុណទៅយើងដាច់អីហេសញ្ញានេះគុណទៅដកគុណដកបូកអញ្ចឹងវាបានថា5លើ3បូកនឹង1បូកឲ្យ1នោះបូកឲ្យ1ខាងលើបូក1អញ្ចឹងជាលទ្ធផលយើងតម្រូវឲ្យបែកបូកចូលគ្នាមកទៅបែករូប3ចឹង3គូណនឹង1បាន3 3បូក5 8ចឹង8លើហ្មងលើ3ចឹងសេបាន8លើ3ចឹងនេះឃើញសំណរវាឃើញថា degree វាទៅជាងទូចៃយើងលេខចៃចឹងមកលេខចៃយើងសេបានយ៉ាងម៉េចចឹងមានន័យថា x បូកអី1នៅលើហ្មងលើ 3x ដកឲ្យ5លោកគ្រូសេបានយ៉ាងម៉េចអត់ទី1ផលចែកយើងបានមិនខ្មិច1លើ3អញ្ចឹងគ្រូសេបានថា1លើ3បូកឲ្យសំណងអញ្ច
ចឹងសំណយើង8លើ3ឬគ្រូអាចនិយាយថា8លើ3គុណឲ្យគុណឲ្យអឺគុណឲ្យអាផលចែកយើងគឺយើងអាចនិយាយថា1នៅលើ 3x 15ទួនេះមើលទួនេះប៉ុណ្ណាបងប្អូនតែពុតសំណហ្នឹងយើងអាចនិយាយខាងលើទេប៉ុន្តែឬគ្រូរុញវាមកខាងមុខឲ្យហើយគឺអាចនិយាយកន្លែងលេខ1នេះសំណ8លើ3ហ្នឹងណាត្រូវសេដាក់កន្លែងលេខ1ហ្នឹងគឺដាក់យ៉ាងម៉េចដាក់ថា8នៅលើ3អញ្ចឹងណាប៉ុន្តែ8លើ3លោកគ្រូបោះវាមកខាងមុខវានេះបាទថា8លើ3អញ្ចឹងទៅហើយគោលឲ្យខាងលើស្មើមួយវិញទៅឬក៏សេចេះមកមិនទៅបោះដូចលោកគ្រូចឹងទុកអញ្ចឹងសិនណាចាំយើងយកទៅអង្គក្រាស់ទៅនេះទៅលោកគ្រូចែកទេបងប្អូនបងគ្នាអញ្ចឹងយើងចែកទៅបានប៉ុណ្្នឹងណានេះចែកទៅបានថា x + 1លើ 3x 15 ចែកទៅបាន1លើ3បូកឲ្យ8លើ3អឺនៅលើ 3x 15 អញ្ចឹងលោកគ្រូចាប់ដើមសរសេរចូលកន្លែងហ្នឹងនេះកន្លែងអង្គក្រាយើងមកជួយមើលលោកគ្រូណាបងប្អូនព្រោះទីគ្រូចិត្តខ្វែងណាប្រាប់លោកគ្រូអញ្ចឹង1លើ3បូកឲ្យ8លើ3ណាហើយនៅលើ 3x 15មិញយើងយកទៅចែកពុទ្ធាអញ្ចឹងសេចូលកន្លែងហ្នឹងមកអញ្ចឹងសេបានថ្មិចបានថា1លើ3បូកឲ្យអឺ8លើ3ខាងលើណា8លើ3ហើយ 3x 15អញ្ចឹងយើងដាក់ពុកចោតមកណាបើជើងអឺពេលបានអញ្ចឹងហើយមកគឺចុះទៅទន់យើងវិញណាប៉ុណ្្នឹងហ្នឹងតោះអញ្ចឹងពេលដែលលោកគ្រូបានអញ្ចឹងហើយលោកគ្រូបានយ៉ាងម៉េចទៀតមកលោកគ្រូចាប់ផ្ដើមផ្ដាច់អង្គក្រាមមួយមួយហើយយើងបានអនុគមចម្លើយវាទៅទៅណាអូអញ្ចឹងលោកគ្រូផ្ដាច់ទូទី1លោកគ្រូបានយ៉ាងម៉េចលោកគ្រូមិនបានថាអង្គក្រា1លើ3នៃ dx បូកឲ្យអញ្ចឹងមេគុណនេះ8លើ3លោកគ្រូបោះមកមុខអង្គក្រាពេលយើងផ្ដាច់បោះមកមុខទៅបាន8លើ3ឥឡូវយើងបាន1នៅលើ 3x + 5នៃ dx យើងផ្ដាច់ត្រង់នេះប៉ុណ្ណឹងហើយចាប់ដើមអង្គក្រាទៅបានហើយបងប្អូនមកអង្គក្រា1លើ3នៃ dx ស្មើគេចម្លើយយើងវាមិនស្មើថា x នៅលើ3អញ្ចឹងហ៎ឬក៏1លើ3នៃ x តែលោកគ្រូរុញ x ទៅគុណនឹង1ទៅបានថា x លើ3ដើម្បីឲ្យចេញដូចរបស់គេដាក់ x នៅលើហ៎អូ x នៅលើណាបាទដៃហ្នឹងអើបន្ទាប់មកទៀតមកអានេះបូកឲ្យ8មួយគុណប៉ុន្តែខាងក្រោយនេះយើងអង្គក្រាប្រើទម្រង់រូបមន្តនេះគេបងប្អូនទម្រង់រូបមន្តនេះគេចាំហ៎អង្គក្រារូបមន្តនេះគេប្រើរូបមន្តអង្គក្រាគេភ្លេចអស់ហើយមើលទៅយើងស្ងាត់ណាស់1លើគេ ax + 3នៃ dx អញ្ចឹងអង្គក្រាតម្រង់1លើ ax + 3នៃ dx ស្មើអីគឺស្មើ1លើ a អញ្ចឹងហ៎1លើ a នៃលិនលេខ ax + 3របស់យើងអញ្ចឹងដូចគ្នាឥឡូវយើងមើលសង្កេត a វាមិនមែន3អញ្ចឹងហ៎អូអញ្ចឹងបោះ3លោកគ្រូបានយ៉ាងម៉េចលោកគ្រូបានថាអានេះមេគុណ8លើ3ទុកឲ្យហើយប៉ុន្តែយើងបាន1លើ a មិនថាទៀតចឹង1លើ3លិននៃម៉ានលិននៃ 3x + 5លេខខាត់ក្នុងលេខខាត់ណាហើយបូកឲ្យសេប៉ណ្ណឹងអូអានេះលោកគ្រូគាត់ឲ្យបាននេះបានប៉ុន្មាន8លើ9តោះចឹងជាលទ្ធផលឃើញថាចម្លើយនៃសមីការរបស់យើងហ្នឹងអឺខាងលើហ្នឹងគឺយើងឃើញអឺ x លើ3បូកឲ្យ8លើ9លិន 3x + 15ហើយមើលចម្លើយ
ក្នុងយើងមានទេមានអត់វិញមាននោះខាងនេះគឺ8លើ3នេះនេះមិនចេញដកវិញនោះសងកសណាកឲ្យកមិនដូចបើយើង x លើ3បូកឲ្យ8លើ9ខុសកន្លែងណាវិញមិនខុសគ្នាអត់គ្នាមើលមើលខុសកន្លែងណាយើងឡើង a ឬកន្លែងណាមិញយើងចៃយើងចៃទៅឃើញ1លើ3បូក8លើ3ចឹងហ៎ក៏ហ្មងបងប្អូនហ៎3 9អញ្ចឹងយើងអត់មានចម្លើយទេក្នុងនឹងនេះចម្លើយយើងអត់មានទេក្នុងនឹងអញ្ចឹងមកពី error ខាងលោកគ្រូអ្នកដាក់ចម្លើយឬក៏មិនគូកណ្ដាលតោះអញ្ចឹងមានបញ្ហាមកពីលោកគ្រូទេមកទៅព្រោះលោកគ្រូគិតរឿងលឿនអញ្ចឹងទៅអត់បានទីមទាត់ឡើងវិញឃើញថាចម្លើយយើងក្នុងនេះអត់មានទេអញ្ចឹងលោកគ្រូសុំដូរវិធានបន្តិចដាក់ចម្លើយអសកនេះដាក់ថានេះ9ខាង8ចឹងចុះតោះយកអសកមកទៅហើយដូរខាងនេះគេចឹងដែរចាំលោកគ្រូផ្ញើប៉ាថ្មីអត់កែបន្តិចហ្នឹងខុសដោយសារតែលោកគ្រូតែខាងចែកទេលោកគ្រូណាអាចជាបញ្ហាតែនេះដូចជាចេញមកដាក់ចឹងដូចគ្នាទៀតចម្លើយកោះឲ្យខោដូចដែរចឹងដាក់ដកមកតោះអញ្ចឹងចម្លើយដែលយើងគណនាទៅឃើញលទ្ធផលថាអសអសកហ្មងកណាគ្រូកាយយកតម្រូវនឹងវិញព្រោះដោយសារលោកគ្រូប្រហែលជាខាងលោកគ្រូអ្នកលើកចំខុសមកតើវាយខុសរៀងមួយគេងរៀងរឿងជោគជ័យដែរហ្នឹងធ្វើលំហាត់ហ្នឹងធ្វើញាសាយើងមេរីនឹងរៀបចំមេរីនឹងឲ្យយើងអញ្ចឹងទៅរឿងជប់មិញរឿងជប់ជ្រៅហើយអត់បានទីងទុតឡើងវិញអញ្ចឹងបញ្ហាខូតសាគ្រូតោះអញ្ចឹងណាយើងលោកគ្រូកាយយកសកមកកែត្រូវចម្លើយយើងណាតោះមានអីឆ្ងល់ទេបងយើងបញ្ជាក់ឡើងវិញណាបងបងប្អូនទាំងអស់គ្នាឃើញតែមានតែអ៊ីក្រិចព្រីងអញ្ចឹងយើងទុកអ៊ីក្រិចព្រីងនៅអង្គទី1បោះទូដែលអត់មានអ៊ីក្រិចឬក៏អ៊ីក្រិចព្រីងហ្នឹងទៅអង្គទី2ណាហើយយើងចាប់ដើមពេលដែលយើងបោះតអង្គទី2យើងសល់ x ព្រីងស្មើកសោម x + 1លើ 3x15 យើងចង់ទីរចម្លើយរបស់វាយើងលុប y ព្រីងលុបព្រីងចោលទៅយើងពាក់អង្គក្រាហើយយើងអង្គក្រាតាមរៀងអ្វីដែលយើងមានទៅឃើញចម្លើយវាអាហ្នឹងឯងជាចម្លើយនៃសមីការហ្នឹងឯងអញ្ចឹងទួនលោកគ្រូនិយាយបានទេប៉ុណ្ណឹងបងប្អូនទួនបានអត់ប៉ុណ្ណឹងបងគ្នាហ៎បងប្អូនបាទអត់បានណាបាទអញ្ចឹងដូចជាយើងនៅសល់លំហាត់ទីនេះលេងគ្នាដែរទី9អីណាទី9ទី10
ចូលទីនេះ11គេចឹងដែរ11ក៏គេសេបឡំយើងណា degree លើ dx ចឹងយើងអាចសេថា y print ស្មើ x earn គុណ x grade ហើយរកអង្គក្រាយើងគណនាលុប print អង្គក្រាទៅបានតោះឥឡូវអញ្ចេះលោកគ្រូសុំ slash តែប៉ុណ្្នេះចុះព្រោះយើងបរិញ្ញាតែប៉ុណ្្នេះចុះណាអញ្ចឹងសមើលលំហាត់ដែលមាន9 10 11នេះយកទៅគណនាមុនលោកគ្រូប្រាប់ផ្ដាអញ្ចឹងស្អែកជួបលោកគ្រូនឹងកែតទៀតលឿនទេបងប្អូនបងប្អូននេះយើងអាចធ្វើបានមុនលោកគ្រូណាលោកគ្រូគឺថាអាចធ្វើបានព្រោះនេះវាគំរូដែលយើងមានលោកគ្រូធ្លាប់កែឲ្យមើលមួយនេះអញ្ចឹងសង្ឃឹមថាអាចធ្វើបានបងប្អូនទេបងប្អូនបងប្អូនធ្វើបានទេជាយឹមសាក់ធ្វើសិនណាលឿនទេបងប្អូនលោកបងប្អូនបាទបាទតអូខេអញ្ចឹងមកថ្ងៃនេះលោកគ្រូសុំស្លេះតែប៉ុណ្្នេះចោះចាំជួបគ្នានៅម៉ោង8អញ្ចឹងនាំគ្នាចូលម៉ោង8កន្លះឲ្យតអស់គ្នាណាជួបគ្នាម៉ោង8កន្លះព្រោះឲ្យតម៉ោង8កន្លះលោកគ្រូចាំតែ5នាទីបើអត់ឃើញទេលោកគ្រូនឹងបរិញ្ញចោល